អ្នកឆ្លងជំងឺ COVID-19 សរុបរបស់ប្រទេសម៉ាឡេស៊ីបានកើនឡើងដល់1លានអ្នកហើយគិតត្រឹមថ្ងៃអាទិត្យទី25ខែកក្កដាបន្ទាប់ពីក្រសួងសុខាភិបាលរបស់ប្រទេសនេះបានរាយការណ៍ថាមានករណីឆ្លងថ្មីចំនួន 17,045 ករណីនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះទិន្នន័យនៃការឆ្លងកាលពីថ្ងៃអាទិត្យបានធ្វើឲ្យចំនួនឆ្លងសរុបក្នុងប្រទេសនេះបានកើនឡើងដល់ចំនួន 1,013,438 នាក់ទន្ទឹមនឹងនេះផងដែរក្រសួងសុខាភិបាលក៏បានប្រកាសអំពីចំនួនអ្នកស្លាប់ថ្មីមានចំនួន92នាក់បន្ថែមទៀតដែលធ្វើឲ្យចំនួនអ្នកស្លាប់មានការកើនឡើងដល់ចំនួន 7,994 នាក់កាលពីថ្ងៃអាទិត្យអគ្គនាយកសុខាភិបាលលោកណូហ៊ីសាមអាដុលឡាបាននិយាយថាមន្ទីរពេទ្យមួយនៅភេនៀងត្រូវបានប្តូរទៅជាមន្ទីរពេទ្យសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ដើម្បីទប់ទល់នឹងចំនួនករណីកើនឡើងដែលត្រូវការមន្ទីរពេទ្យជាមួយគ្នានេះមន្ទីរពេទ្យបូគិតមើតាចាំត្រូវបានបំពាក់ដោយគ្រែចំនួន72ដែលមានបំពង់អុកស៊ីសែនសម្រាប់អ្នកជំងឺ COVID-19 លោកវេជ្ជបណ្ឌិតណូហ៊ីសាមបានមានប្រសាសន៍ថាមន្ទីរពេទ្យនេះអាចដាក់គ្រែចំនួន120លោកបានបន្ថែមថាអ្នកជំងឺមិនមែនជា COVID-19 ត្រូវបានបញ្ជូនទៅមន្ទីរពេទ្យនៅក្បែរនោះនៅពេលដែលមានតម្រូវការកើតឡើងគូបញ្ជាក់ផងដែរថាកាលពីសប្តាហ៍មុនលោកនាយករដ្ឋមន្ត្រីមូយីតដេនយ៉ាសិនបាននិយាយថាប្រទេសនេះអាចនឹងបន្ធូរបន្ថយការរឹតបន្តឹងមួយចំនួនសម្រាប់ប្រជាជនដែលបានចាក់វ៉ាក់សាំងប្រឆាំងជំងឺ COVID-19 រួមទាំងការអនុញ្ញាតឲ្យពួកគេទៅទទួលទានអាហារនៅតាមភោជនីយដ្ឋានផងដែរអ្នកចាក់វ៉ាក់សាំងពេញលេញក៏អាចចូលរួមក្នុងសកម្មភាពសង្គមនិងកីឡាកាន់តែច្រើនការធ្វើដំណើរអន្តររដ្ឋអាចត្រូវបានអនុញ្ញាតសម្រាប់គូស្វាមីភរិយាដែលរស់នៅនិងធ្វើការដាច់ដោយឡែកពីគ្នា